បាទជាដំបូងច្បាប់សូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករដែលស្រឡាញ់នៅវិស័យចិញ្ចឹមសត្វគោទាំងអស់គ្នាជាទីគោរពបាទថ្ងៃនេះខ្ញុំបាទបានមកទស្សនានៅប្រភេទគោបាទផ្លយរបស់លោកអ៊ំប្រុសម្នាក់នេះគាត់ស្ថិតនៅក្នុងភូមិទៀងចាស់បាទហើយនេះបាទគោរបស់គាត់គឺស្អាតមែនទែនបាទរាងគឺមកអែមបាទហើយគោបាទរបស់គាត់នេះគឺគាត់ចិញ្ចឹមសម្រាប់នឹងលោតមេហើយនេះគឺជា មេបាទមេ មុខដូចគ្នាស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទហើយចំពោះមេនេះដែរគឺគាត់ឲ្យគេបង្កាត់ឲ្យបាទគឺអស់លុយចំនួន100ដុល្លារបាទទម្រាំតែបានកាត់ស្អាតបែបនេះបាទនិយាយទៅគាត់ចូលចិត្តដូចជាគាត់ស្រឡាញ់នៅការចិញ្ចឹមគោខ្លាំងមែនទែនបាទគោរបស់គាត់គឺគាត់ថែហើយគាត់ចិញ្ចឹមនេះគឺជាមុខរបររបស់គាត់មួយដែរដែលគាត់ ចិញ្ចឹមសម្រាប់លោតមេហ្នឹងមួយថ្ងៃគាត់អាចលោតបាន3ទៅ4មេអាស្រ័យទៅលើអឺភ្ញៀវដែលគាត់ហៅគាត់ស្គាល់កន្លែងគាត់អញ្ចឹងណាហើយក្នុងមួយមេគឺគាត់យកចន្លោះពី60000ទៅ70000បាទសម្រាប់ការលោតមេម្ដងបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការអាចតាក់ទងមកបានបាទវីដេអូរបស់ខ្ញុំក៏មកដល់ទីបញ្ចប់សូមអរគុណសូមគោរពជម្រាបលា។